អាដាមជំរាបសួរជាថ្មីម្ដងទៀតជួបគ្នាម្ដងទៀតនៅទីក្រុងចាការ្តាអាដាមបាទជំរាបសួរលោកជនច័ន្ទបុត្របាទអាដាមមានអារម្មណ៍បែបណាដែរបានមកដល់ទឹកដីនៃប្រទេសឥណ្ឌូនេស៊ីថ្ងៃនេះសប្បាយចិត្តសប្បាយចិត្តមែនទែនដោយអាជ្ញាធររដ្ឋាភិបាលប្រទេសឥណ្ឌូនេស៊ីគេឲ្យខ្ញុំមកជន់ដីស្រុកគេហើយមានអ្នកតំណាងរាស្ត្រដែលមានឥទ្ធិពលខ្លាំងបានទទួលខ្ញុំបានទទួលទានអាហារជាមួយពួកគាត់អបាញ់មិញនេះគឺជាកិត្តិយសដ៏ធំធេងសម្រាប់ខ្ញុំប៉ុន្តែអ្វីដែលមានអត្ថន័យខ្ពង់ខ្ពស់គឺគេមិនចាត់ទុកខ្ញុំដោយរដ្ឋាភិបាលភ្នំពេញចោទខ្ញុំថាខ្ញុំទណ្ឌិតខ្ញុំមានទោសមានអីអត់សោះគេគោរពសិទ្ធិមនុស្សរបស់ខ្ញុំហើយគេផ្ដល់យុត្តិធម៌ឲ្យខ្ញុំគេដឹងថាខ្ញុំអត់មានទោសអ្វីទេអត់មានកំហុសអ្វីទេគ្រាន់តែជាអ្នកស្រឡាញ់ជាតិគ្រាន់តែជាអ្នកដែលលើកតម្កើងលទ្ធិប្រជាធិបតេយ្យហើយតស៊ូដើម្បីសេរីភាពមិនមែនសេរីភាពរបស់ខ្ញុំម្នាក់ឯងទេសេរីភាពសម្រាប់ប្រជារាស្ត្រខ្មែរទាំងមូលអាដាមអាដាមមិញនេះទើបជួបជាមួយនឹងតំណាងរាស្ត្រនៃប្រទេសឥណ្ឌូនេស៊ីនេះអាដាមអាចជម្រាបជូនប្រជាពលរដ្ឋខ្មែរបានទេថាតើជួបនឹងប្រមាណអ្នកហើយពីខាងគណៈបកកណ្ដាលអំណាចឬមួយពីខាងតែពីខាងគណៈបកប្រឆាំងដែរទេហើយនិយាយពីអីខ្លះអាដាមរឿងខ្លះខ្ញុំមិនអាចលាតត្រដាងបានទេពីព្រោះគេមកជួបនេះគេសុំឲ្យយើងកុំទៅនិយាយច្រើនអ្វីដែលសំខាន់គឺទឹកចិត្តរបស់គេគេអាចធ្វើអីឲ្យយើងជួយយើងជួយប្រទេសកម្ពុជាគេនឹងខិតខំគេថាគេនឹងប្រើឥទ្ធិពលរបស់គេប៉ុន្តែចំណុចណាខ្លះខ្ញុំមិនអាចអធិប្បាយបានទេគ្រាន់តែថាគេជាអ្នកប្រជាធិបតេយ្យយើងជាអ្នកប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យហើយអ្នកប្រជាធិបតេយ្យនិយាយគ្នាស្រួលយល់គ្នាណាបាទតែប៉ុណ្្នឹងចុះអាដាមទន្ទឹមនឹងអាដាមកំពុងតែមានបេសកកម្មការទូតនៅក្នុងបណ្ដាប្រទេសអាស៊ាននេះនៅប្រទេសកម្ពុជាក៏មានការវិវត្តមួយចំនួនដែរថ្ងៃនេះជាឧទាហរណ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលទៅសម្ពោធរោងចក្រស៊ីម៉ង់ថៃប៊ុនរុងមួយនៅខេត្តកពតហ្នឹងបាននិយាយដល់អាដាមផងហើយបានលើកឡើងអំពីថាលោកបានបង្គាប់ឲ្យទៅក្រសួងយុត្តិធម៌ហ្នឹងដើម្បីធ្វើការជាមួយនឹងមេធាវីធ្វើការជាមួយនឹងតុលាការដើម្បីដោះលែងបណ្ដោះអាសន្នដល់អ្នកដែលលោកសំអិនលោកអ្នកដែលគ្រប់គ្រងលោកសំរងស៊ីហើយអ្នកដែលលោកហ៊ុនសែនចោទថាចូលរួមជាមួយលោកសំរងស៊ីដើម្បីផ្ដួលរំលំរដ្ឋាភិបាលអីជាដើមក៏ប៉ុន្តែលោកហ៊ុនសែនបានដាក់លក្ខខណ្ឌ2លក្ខខណ្ឌទី1គឺថាសុំឲ្យដាក់ពាក្យសុំហើយនឹងទី2គឺថាមិនអាចចេញទៅក្រៅប្រទេសបានទេនេះគ្រាន់តែជាការដោះលែងនៅក្រៅគុំបណ្ដោះអាសន្នតើអាដាមគួរអបអរសាទរចំពោះអ្វីសមានចិត្តរបស់លោកនាយករដ្ឋមន្ត្រីដែលបានធ្វើនៅពេលនេះទេជាពិសេសអ្នក80អ្នកផ្លាយនោះគឺសុទ្ធតែជាមនុស្សដែលគ្រប់គ្រងអាដាមសំរងស៊ីនឹងតែម្ដងរបបហ៊ុនសែនទទួលសម្ពាធពីអន្តរជាតិគាត់ត្រូវតែដោះលែងគាត់ចង់ឬមិនចង់គាត់ត្រូវតែដោះលែងតែដើម្បីកុំឲ្យគាត់អាម៉ាស់ថាគាត់ដោះលែងនេះក្រោមសម្ពាធអន្តរជាតិគាត់ត្រូវតែធ្វើម៉េចឲ្យយើងនឹងទៅសុំទោសទៅចុះចូលតែទោះជាមិនចុះចូលក៏គាត់ត្រូវដោះលែងដែរខ្ញុំនិយាយតែប្រហ្នឹងយើងទាំងអស់គ្នាយល់ហើយគឺការងាររបស់យើងជោគជ័យសម្ពាធពីខាងក្នុងមកពីប្រជារាស្ត្រខ្មែរហើយសម្ពាធពីខាងក្រៅមកពីសហគមន៍អន្តរជាតិគឺចាប់ផ្ដើមចេញជាផ្លែផ្កាហើយអញ្ចឹងហើយបានលោកហ៊ុនសែនត្រូវដោះលែងលោកកឹមសុខាមិនមែនដោះលែង 100% ទេប៉ិនបធូបថយបថយបថយឲ្យគាត់នឹងមានសេរីភាពច្រើនជាងមុនខ្លះហើយទីទៀតហ្នឹងអញ្ចឹងដែរគាត់ត្រូវតែដោះលែងដោះលែងពីព្រោះអឺរ៉ុបគេបាននិយាយគេថាមិនមែនរឿងតែសុខកឹមសុខាមួយទេត្រូវដោះលែងអ្នកដែលត្រូវគេចាប់ក្នុងពេលថ្មីថ្មីនេះត្រូវតែដោះលែងទាំងអស់ហើយត្រូវតែទម្លាក់ចោលការចោតប្រកអញ្ចឹងបើត្រូវទម្លាក់ចោលការចោតប្រកអ្វីដែលគាត់និយាយថាយើងមានទោសគ្មានទោសអ្វីទេដូច្នេះមិនត្រូវសុំលើកលែងទោសអីអត់មានទេពីព្រោះគាត់ត្រូវទទួលស្គាល់ថាអ្វីដែលគាត់ចោតប្រកហ្នឹងវាខុសអញ្ចឹងគាត់ទម្លាក់ចោលការចោតប្រក
អញ្ចឹងតើខាងអាយអាដាមវិញខាងគណៈបកសង្គ្រោះជាតិវិញតើនឹងរៀបចំមេធាវីដើម្បីសរសេរលិខិតអីស្នើសុំមិនមែនសុំទោសទេស្នើសុំឲ្យនៅក្រៅឃុំតាមដែលលោកនាយករដ្ឋមន្ត្រីស្នើដែរទេឬមួយក៏អាយអាដាមសុខចិត្តឲ្យពួកគាត់នៅពន្ធនាគារសិនដើម្បីជាកម្លាំងឬមួយដើម្បីជាការតតាំងបែបណានោះអាយអាដាមខ្ញុំឲ្យសហការីរបស់ខ្ញុំក្នុងជួរគណៈបកសង្គ្រោះជាតិឲ្យតំណាក់តំណងជាមួយមេធាវីធ្វើអីគាត់ទៅជាកាយវិការធ្វើជានិមិត្តរូបប៉ុន្តែអត់មានទទួលស្គាល់ថាយើងមានទោសទេអត់ទេតែបើបំពេញបែបបត់អីខ្លះបំពេញទៅដើម្បីឲ្យគ្នាយើងបានទទួលនៅសេរីភាព 100% ហើយអ្វីដែលគាត់ថាឲ្យចេញប៉ុន្តែមិនឲ្យទៅក្រៅប្រទេសអានឹងនៅតែដាក់កម្រិតចំពោះសេរីភាពរបស់យើងយើងទាមទារឲ្យមានសេរីភាព 100%ហើយឲ្យទម្លាក់ចោលការចោតប្រកាន់បើថាមិនទម្លាក់ចោលការចោតប្រកាន់ឲ្យយើងចេញពីពន្ធនាគារប៉ិនបើយើងបើគាត់ចង់ចាប់យើងពេលណាចាប់ទៀតគាត់ឲ្យតឡាការគាត់យកអាការចោតប្រកាន់ដដែលហ្នឹងយកមកធ្វើជាមូលដ្ឋានដើម្បីចាប់យើងម្ដងទៀតអាដាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅខេត្តកពតព្រឹកមិញនេះដែរក៏បានលើកចំឈ្មោះអាដាមតែម្ដងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាគ្មានពេលណាមួយដែលគាត់យកដៃស្ដាំរបស់លោកដើម្បីទៅសញ្ញេចុះហត្ថលេខាសុំលើកលែងទោសមនុស្សដដែលមានន័យថាលោកសំរងស៊ីធរទៅទៀតទេតើបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានចំហដាច់ណាត់បែបនេះលហូតដល់លោកនិយាយថាបើសិនជាលោកចុះហត្ថលេខានឹងលោកសុខចិត្តកាត់ដៃលោកចៅអីជាដើមនោះតើអាដាមមានសង្ឃឹមថានឹងអាចមានការលើកលែងទោសមានការសម្របសម្រួលហើយអាចនឹងអាចត្រឡប់ទៅប្រទេសកម្ពុជាវិញបានដែរទេបើចំហលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកនេះហាក់ដូចជាមោះមុតបែបនេះខ្ញុំអត់មានចំហដាច់ណាត់ដាច់ខាតចំពោះបុគ្គលណាទេបុគ្គលមិនសំខាន់ទេតែខ្ញុំមានចំហដាច់ណាត់ដាច់ខាតចំពោះប្រទេសជាតិរបស់ខ្ញុំខ្ញុំចង់ឲ្យប្រទេសជាតិរបស់ខ្ញុំគង់វង្សរុងរឿងថ្កើងថ្កាននិងដាច់ខាតដាច់ណាត់មិនឲ្យអ្នកណាមកបំផ្លាញជាតិមាតុភូមិរបស់ខ្ញុំជាតិមាតុភូមិរបស់យើងទាំងអស់គ្នារួមគ្នាការពារទឹកដីយើងឲ្យបានគង់វង្សការពារប្រជារាស្ត្រខ្មែរឲ្យប្រជារាស្ត្រខ្មែរមានភាពថ្លៃថ្នូរឲ្យគេគោរពកុំឲ្យគេមើលងាយកុំឲ្យគេធ្វើបាបដោយសំថៃទៀតនឹងជំហរដាច់ណាត់ដាច់ខាតរបស់ខ្ញុំតែចំពោះបុគ្គលណាខ្ញុំមិនចាប់អារម្មណ៍ទេប៉ុន្តែសំណួររបស់ខ្ញុំបាទគឺថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេដែលហាក់ដូចជាដាច់ណាត់មិនព្រមក្នុងការលើកនេះគឺថានឹងមិនព្រមចុះហត្ថលេខាដើម្បីស្នើសុំទៅបកគោណាដើម្បីលើកលែងទោសដល់អាដាមទេតើអាដាមនឹងធ្វើបែបណាហើយមានសង្ឃឹមថានឹងអាចចូលប្រទេសកម្ពុជាវិញបានទេបើលោកហ៊ុនសែនហាក់ដូចជាដាច់ណាត់បែបនេះខ្ញុំសង្ឃឹមហើយខ្ញុំមានជំនឿលើប្រជារាស្ត្រខ្មែរចំពោះប្រជារាស្ត្រខ្មែរប្រជារាស្ត្រខ្មែរជាម្ចាស់ទឹកម្ចាស់ដីតែមួយគត់មានតែប្រជារាស្ត្រខ្មែរដែលខ្ញុំគោរពខ្ញុំមិនទៅបន្ទាបខ្លួនខ្ញុំទៅឆ្លើយជាមួយហ៊ុនសែនទេអាដាមថ្ងៃនេះអាស៊ីសេរីទទួលបានសារបៃតលីមួយមិនមែនសារបៃតលីទេគឺជាសេចក្តីរាយការណ៍បឋមគេហៅថា preliminary report របស់សហភាពអឺរ៉ុបដែលផ្ញើទៅរដ្ឋាភិបាលកម្ពុជាដែលមកដល់ពេលនេះហ្នឹងគឺថាមិនទាន់បានអ្នកណាដឹងនឹងគេរក្សាទុកជាសម្ងាត់ហ្នឹងហើយអាស៊ីសេរីបានទទួលពីប្រភពមិនសូមមិនបញ្ចេញឈ្មោះមួយពីខាងរដ្ឋាភិបាលមកហើយក្នុងនោះបាននិយាយច្រើនណាស់ថាប្រទេសកម្ពុជារដ្ឋាភិបាលកម្ពុជាគ្មានធ្វើមានជំហានវិជ្ជមានណាមួយដើម្បីកែលម្អប្រជាធិបតេយ្យកែលម្អការគោរពសិទ្ធិមនុស្សកែលម្អការផ្លន់យកដីប្រជាពលរដ្ឋអីជាដើមតើការរបាយការណ៍បែបនេះចំពោះអាដាមវិញតើអាដាមមានការភ្ញាក់ផ្អើលទេឬមួយក៏អាដាមគិតថាសាច់រឿងនេះវាត្រូវទៅទៅជាអញ្ចឹងអត់មានភ្ញាក់ផ្អើលអ្វីទាល់តែសោះពីព្រោះសហភាពអឺរ៉ុបគេជាស្ថាប័នឯករាជ្យគេមានអ្នកជំនាញគេគ្រប់វិស័យគេធ្វើការកត់សម្គាល់គេតាមដានគេធ្វើការវិភាគគេចេញជារបាយការណ៍ហ្នឹងគឺរបាយការណ៍ហ្នឹងយកជាបានការបើថាគណៈបកសង្គ្រោះជាតិជាអ្នកនិយាយសំរងស៊ីជាអ្នកនិយាយប្រហែលគេថាអូអ្នកនេះនិយាយលំអៀងអ្នកនេះកាន់ជើងខ្លួនឯងឬមួយមានបុព្វហេតុអីផ្ទាល់ខ្លួនអីចំពោះសហភាពអឺរ៉ុបអ្វីដែលគេនិយាយនេះគឺត្រូវតែទទួលស្គាល់ពលសហភាពអឺរ៉ុបគ្មានផលប្រយោជន៍អ្វីមកនិយាយលំអៀងខាងនេះខាងនោះទេយើងត្រូវការគេមិនមែនគេត្រូវការយើងទេអញ្ចឹងហើយខ្ញុំសប្បាយចិត្តបានការពិត
ត្រូវគេលាតត្រដាងដោយគ្មាននរណាប្រកែកបាននៅក្នុងរបាយការណ៍ដែលបែកធ្លាយដែលអាស៊ីស្រីទទួលបាននេះគេបាននិយាយថារដ្ឋាភិបាលកម្ពុជាគ្មានជំហានណាមួយដែលធ្វើឲ្យកែលម្អឡើងវិញទេហើយប្រកាសជានឹងអាចឈានទៅការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធនឹងហើយហើយរដ្ឋាភិបាលកម្ពុជាមានរយៈពេល1ខែទៀតសម្រាប់ពិចារណាដូច្នេះរយៈពេល1ខែនេះគឺជារយៈពេលកន្លឹះណាស់តើចំពោះអាដាមវិញនៅពេលដែលសហភាពអឺរ៉ុបទុកមួយខែរដ្ឋាភិបាលនេះចុះចំពោះគណៈបកប្រឆាំងវិញតើក្នុងរយៈពេល1ខែនេះនឹងធ្វើអីដែរយើងត្រូវតែបង្កើនសម្ពាធពីខាងក្នុងឥឡូវនេះសម្ពាធពីខាងក្រៅកាន់តែខ្លាំងពីសហភាពអឺរ៉ុបតែយើងកុំបន្ទូដៃយើងនៅក្នុងស្រុកយើងជាខ្មែរយើងត្រូវតែប្រមូលកម្លាំងយើងរៀបចំបើត្រូវធ្វើសកម្មភាពអ្វីផ្ទុះពីខាងក្នុងត្រូវតែធ្វើគួបផ្សំជាមួយសម្ពាធពីខាងក្រៅបានមានប្រសិទ្ធភាពកម្ដៅនយោបាយពីខាងក្នុងយើងត្រូវតែបង្កើនឲ្យកាន់តែក្តៅឡើងក្តៅឡើងកុំឲ្យត្រជាក់បើត្រជាក់ជន់ផ្ដាច់ការដេកលក់ស្រួលតែបើយើងបង្កើនកម្ដៅនយោបាយឲ្យវាក្តៅកុំឲ្យជន់ផ្ដាច់ការដេកលក់ស្រួលកុំឲ្យជន់ផ្ដាច់ការជិះសេះលេងដៃពេលនឹងជន់ផ្ដាច់ការត្រូវតែចាត់វិធានការដើម្បីបញ្ជាទី1សម្ពាធពីខាងក្នុងហើយឥឡូវនេះត្រូវតែបញ្ជាសម្ពាធពីខាងក្រៅអញ្ចឹងយើងគួបផ្សំគ្នាទៅយើងឲ្យទឹកនឹងវាក្តៅទឹកបើត្រជាក់ទឹកកកវាសូន្យអង្សាតែបើពុះ100អង្សាឥឡូវវាទឹម80អង្សាឲ្យជាក់លាក់តែម្ដងតើត្រូវធ្វើអីដើម្បីឲ្យកម្ដៅនឹងនៅតែក្តៅពីក្នុងប្រទេសគឺប្រមូលកម្លាំងប្រមូលកម្លាំងខាងថ្ងៃណាមួយយើងនឹងងើបឈរទៅអស់គ្នាយើងមិនទាន់កំណត់ថ្ងៃទេប៉ុន្តែថ្ងៃនឹងមកដល់ម្នាក់គឺដឹងតួនាទីរបស់ខ្លួនត្រូវធ្វើអីទៅប្រមូលផ្ដុំត្រូវបញ្ចេញយោបល់បញ្ចេញសកម្មភាពប៉ុន្តែសកម្មភាពទាំងអស់នោះគឺដោយអហិង្សាសន្តិវិធីទេប៉ុន្តែដល់ឃើញប្រជាពលរដ្ឋងើបគ្រប់ទីកន្លែងទន្ទឹមគ្នាថ្ងៃតែមួយម៉ោងតែមួយពេលនោះហ៊ុនសែនអត់មានកម្លាំងទៅបង្ក្រាបយើងគ្រប់កន្លែងទេពេលនោះយើងអ្នកមានសកម្មភាពយើងអ្នកព្រួយផ្ដើមគំនិតជំរុញឲ្យតលទៅបានការផ្លាស់ប្ដូរដែលប្រជារាស្ត្រចង់បានអាដាមនៅក្នុងរបាយការណ៍បែកធ្លាយពីសហភាពអឺរ៉ុបនឹងក៏មានបាននិយាយអំពីការដែលតម្រូវឲ្យរបបក្រុងភ្នំពេញនឹងផ្ដល់សិទ្ធិពេញលេញទម្លាក់កោលការចោតប្រកាន់ដល់អាដាមកឹមសុខាដើម្បីឲ្យលោកបានមកដឹកនាំគណៈបកដើម្បីឲ្យមកអនុវត្តនៅសិទ្ធិនយោបាយរបស់លោកពេញលេញតែម្ដងប្រសិនបើមានការទម្លាក់ចោលការចោតប្រកាន់ឬមួយក៏មានការលើកលែងទោសអាដាមកឹមសុខាឲ្យមានសិទ្ធិសេរីភាពពេញលេញវិញអាដាមដោយការសន្យាពីខាងដើមដែលខ្ញុំបានធ្លាប់សម្ភាសអាដាមនៅទីក្រុងអាត្លង់តានឹងគឺថានៅពេលដែលលោកកឹមសុខាមានសេរីភាពពេញលេញអាដាមនឹងលែងធ្វើជាប្រធានស្ដីទីនឹងបកគលអំណាចនេះការដឹកនាំគណៈបកនេះតែឲ្យលោកកឹមសុខាវិញមកដល់ពេលនេះជំហរនៅតែដដែលទេឬមួយអាដាមមានលក្ខខណ្ឌអីទៀតដដែលខ្ញុំបាននិយាយហើយពេលណាលោកកឹមសុខាដែលជាប្រធានស្របច្បាប់ទទួលបានសេរីភាពពេញលេញឡើងវិញសេរីភាពពេញលេញនេះគឺថាអាចធ្វើសកម្មភាពនយោបាយមិនត្រឹមតែនិយាយទេគឺធ្វើសកម្មភាពចេញមុខយ៉ាងសកម្មហើយលោកកឹមសុខានិយាយបង្ហាញយោបល់របស់លោកផ្ទាល់មិនមែនមានអ្នកបកស្រាយមិនមានចាំបាច់មានថៃបកទេត្រូវអាចនិយាយខ្លួនឯងហើយពេលបច្ចុប្បន្ននេះតាល់តែនៅក្រៅប្រទេសចេញមកក្រៅប្រទេសមួយរយៈពេលយ៉ាងខ្លីក៏បានដែរបានលោកមានសេរីភាពនិយាយដោយថានិយាយទៅអគុណសហភាពអឺរ៉ុបនៅទីក្រុងប្រ៊ុកសែលប្រទេសបែលហ្ស៊ិកទៅតែ24ម៉ោងក៏បានដែរសំវិលត្រឡប់មកប្រទេសកម្ពុជាវិញពេលដែលនៅក្រៅប្រទេសហ្នឹងពេលហ្នឹងមានសេរីភាពនិយាយពេលហ្នឹងលោកកឹមសុខាថាម៉េចខ្ញុំនឹងគោរពតាមអ្វីដែលខ្ញុំបានសន្យាគឺខ្ញុំនឹងលាលែងពីតំណែងជាប្រធានស្ដីទីឲ្យលោកកឹមសុខាធ្វើជាប្រធានគណៈបកសង្គ្រោះជាតិពេលនោះមានន័យថាគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយ
អញ្ចឹងលក្ខខណ្ឌតែមួយគត់របស់អាដាមបើខ្ញុំបាទស្ដាប់មិនច្រឡំទេគឺថាមានសេរីភាពពេញលេញហើយហើយមានឱកាសបានចេញមកក្រៅប្រទេសដើម្បីទៅជែកជាមួយអាដាមនៅក្រៅប្រទេសសិននៅពេលហ្នឹងបានអាដាមបកគលតំណែងប្រធានដឹកនាំគណៈបក្សសង្គ្រោះជាតិជូនអាដាមកឹមសុខាវិញបាទតំណែងនោះរបស់គាត់ដដែលណាមានទណ្ឌនាយកខ្ញុំគាត់ទៅស្ដីទីតាស្ដីទីមានន័យថាបដោះអាសន្នតាពេលលោកកឹមសុខាមិនអាចធ្វើការកើតសូម្បីតែនិយាយស្ដីក៏មិនអាចនិយាយបានពេលនោះខ្ញុំត្រូវធ្វើប្រធានស្ដីទីត្រូវមានម្នាក់ចេញមុខតំណាងឲ្យគណៈបកដឹកនាំគណៈបកតែពេលណាលោកកឹមសុខាគាត់មានសិទ្ធិសេរីភាពពេញលេញដើម្បីដឹកនាំគណៈបកគឺគាត់អត់មានខ្លាចហ៊ុនសែនគាត់អត់មានខ្លាចអ្នកណាទៀតមកលួចធ្វើបាបគាត់ចាប់គាត់អីឡើងវិញហើយគាត់មានសន្តិសុខ 100% ពេលហ្នឹងយើងអាចជឿជាក់បានប៉ុន្តែបើពេលណាគ្រាន់តែមានអ្នកបកស្រាយថាអញ្ចេះថាអញ្ចោះយើងមិនធន់ជឿអាដាមប៉ះសិនបើនៅពេលដែលអាដាមបានជួបអាដាមកឹមសុខានៅក្រៅប្រទេសហើយហើយទីបំផុតទៅអាដាមនៅមានអ្នកគ្រប់គ្រងច្រើនដែលជាសមាជិកគណៈបកសំរៀងស៊ីពីមុនមកទៀមទាចង់ឲ្យអាដាមឯកអាដាមនឹងមានតំណែងណាមួយនៅក្នុងគណៈបកសង្គ្រោះជាតិតើអាដាមនឹងប្រាប់ពួកគេយ៉ាងម៉េចដែរនឹងតាមពួកគេដើម្បីចង់បានតួនាទីណាមួយនៅក្នុងសង្គ្រោះជាតិឬមួយក៏ប្រាប់ពួកគេថាត្រូវតែគោរពតាមឆន្ទៈរបស់អាដាមសំរងស៊ីហើយដើរតាមលោកកឹមសុខាតើជ្រើសរើសយកផ្លូវមួយណាបើសិនជាអ្នកគ្រប់គ្រងអាដាមមានសំណូមពរបែបណាចំពោះអាដាមខ្ញុំសូមជម្រាបទៅបងប្អូនជនរួមជាតិទាំងអស់ណាហើយជាពិសេសអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិថាកុំគ្រប់គ្រងសំរងស៊ីជាបុគ្គលកុំគ្រប់គ្រងកឹមសុខាជាបុគ្គលអាស្រ័យលើជំហរសំរងស៊ីអាស្រ័យលើជំហរកឹមសុខាបើបុគ្គលដែលយើងឲ្យធ្វើមេយើងនោះបើបុគ្គលនឹងនៅស្មោះត្រង់បុគ្គលនឹងរក្សាឧត្តមគតិដើមរបស់យើងទាំងអស់គ្នានឹងសម្ដៅតាមបុគ្គលនោះតែបើបុគ្គលនោះបោះបង់ឧត្តមគតិដើមរបស់យើងហើយបុគ្គលនោះធ្វើអ្វីមិនសមរម្យធ្វើឲ្យយើងបាត់បង់ការជឿជាក់កុំដើរតាមកុំដើរតាមបុគ្គលបុគ្គលទាំងមេទាំងអ្នកដែលគ្រប់គ្រងត្រូវតែមានឧត្តមគតិដូចគ្នានឹងហើយក្នុងជួរគណៈបក្សសង្គ្រោះជាតិសិទ្ធិអ្នកស្ម័គ្រចិត្តយើងមានទទួលប្រាក់ខែណាផ្ទុយទៅវិញយើងចាយលុយយើងហ្នឹងហើយយើងរងគ្រោះការគម្រាមកំហែងគ្រប់សពបែបមកលើយើងណាដូច្នេះយើងមិនមែនមានចៅវាយទេណាមិនមែនថៅខែមិនមែនអ្នកណាជួលយើងណាអត់មានអ្នកណាប្រើយើងបង្ខំយើងបានយើងធ្វើដោយស្ម័គ្រចិត្តអញ្ចឹងតើទៅពេញចិត្តយើងដែរបានយើងធ្វើយើងស្ម័គ្រចិត្តតែតើយើងពេញចិត្តអញ្ចឹងហើយពេញចិត្តអានឹងអាស្រ័យលើការវិនិច្ឆ័យបើយើងឃើញថាបុគ្គលនោះជាទីគោរពនឹងយើងចាត់ទុកបុគ្គលនោះជាមេយើងយើងដើរតាមតែបើបុគ្គលនោះធ្វើអ្វីឲ្យយើងបាត់បង់ការគោរពចំពោះគាត់កុំគាំទ្រគាត់ឬមេថ្មីទៅអាដាមឥឡូវនេះងាកមកទស្សនកិច្ចរបស់អាដាមនៅប្រទេសឥណ្ឌូនេស៊ីនេះម្ដងទើបនឹងចប់ប្រជុំជាមួយនឹងតំណាងរាស្ត្រនៃប្រទេសឥណ្ឌូនេស៊ីនេះតើកិច្ចប្រជុំបន្ទាប់ទៀតដែលខ្ញុំបាទឮថាប្រជុំបន្ទាប់នេះទៀតនឹងជាមួយខាងណាហើយគោលបំណងដែលចង់បានសម្រេចក្នុងដំណើរទស្សនកិច្ចនឹងអាដាមចង់បានអីខ្លាំងជាងគេចង់ឃើញសិទ្ធិមនុស្សទទួលបានការលើកតម្កើងការពារសិទ្ធិមនុស្សសម្រាប់មនុស្សលោកឥឡូវនេះនៅក្រុមអាស៊ានសហគមន៍អាស៊ានគេមានគោលការណ៍គេមួយទៀតគោលការណ៍ថាមិនជ្រៀតជ្រែកក្នុងប្រទេសផ្សេងពីប្រទេសយើងនឹងជាគោលការណ៍មួយតែមានគោលការណ៍មួយទៀតថាត្រូវតែគោរពសិទ្ធិមនុស្សមានប្រទេស3ប្រទេសឥណ្ឌូនេស៊ីប្រទេសម៉ាឡេស៊ីប្រទេសហ្វីលីពីនប្រទេសថៃក៏មានដែរប៉ុន្តែឥឡូវនេះគណៈកម្មការសិទ្ធិមនុស្សនោះសិទ្ធិមនុស្សនោះមិនសូវខ្លាំងប្រមាណទេហើយប្រទេសភូមាមានមួយដែរប៉ុន្តែមិនដំណើរការតែដែលគេចាត់ឲ្យមានគណៈកម្មការសិទ្ធិមនុស្សហ្នឹងឯករាជ្យណាមិនមែនជាប់នៅជាមួយរដ្ឋាភិបាលដូចនៅស្រុកខ្មែរគណៈកម្មការសិទ្ធិមនុស្សអីនៅភ្នំពេញអត់មានប្រយោជន៍ទេគេនិយាយពីគណៈកម្មការឯករាជ្យ
អញ្ចឹងទួលនីតិរបស់គណៈកម្មាធិការឯករាជ្យនោះគឺលើកតម្កើងសិទ្ធិមនុស្សការពារសិទ្ធិមនុស្សហើយសិទ្ធិមនុស្សនេះគឺមានលក្ខណៈជាសកលហើយបើយើងទាំងអស់គ្នាថាយើងគោរពសិទ្ធិមនុស្សលើកតម្កើងសិទ្ធិមនុស្សដែលមានលក្ខណៈជាសកលអញ្ចឹងយើងត្រូវតែយកចិត្តទុកដាក់អំពីស្ថានភាពសិទ្ធិមនុស្សនៅប្រទេសណាក៏ដោយពីព្រោះវាសកលសកលនោះគឺទូទាំងពិភពលោកបើទាំងអស់គ្នាណាយើងថាឥឡូវយើងចង់លើកតម្កើងសិទ្ធិមនុស្សអញ្ចឹងបើយើងឃើញសិទ្ធិមនុស្សត្រូវគេរំលោភកន្លែងណាយើងមានសិទ្ធិយើងមានទួលនីតិយើងមានកាតព្វកិច្ចត្រូវតែការពារសិទ្ធិមនុស្សទោះជាការរំលោភសិទ្ធិមនុស្សនោះកើតឡើងនៅទីណានៅប្រទេសណាក៏យើងត្រូវតែមើលខុសត្រូវទៅកែលម្អស្ថានភាពសិទ្ធិមនុស្សដែលត្រូវគេរំលោភអញ្ចឹងហើយបានគោលការណ៍ពីរនេះវាផ្ទុយគ្នាថាមួយកុំឲ្យជ្រៀតជ្រែកមួយទៀតថាឲ្យលើកតម្កើងសិទ្ធិមនុស្សតែដោយសារសិទ្ធិមនុស្សមានលក្ខណៈជាសកលបើការរំលោភសិទ្ធិមនុស្សនៅទីណាក៏យើងអាចហើយយើងត្រូវទៅជួយកែលម្អកុំឲ្យមានការរំលោភសិទ្ធិមនុស្សទៀតអញ្ចឹងហើយប្រទៀងប្រទង់គ្នាចរន្តពីរនេះប្រទៀងប្រទង់គ្នាប្រទេសផ្ដាច់ការនៅតែការពារថាឲ្យកុំឲ្យជ្រៀតជ្រែកហើយសិទ្ធិមនុស្សទុកមួយអន្លើទៅជាបន្ទាប់បន្សំឯងកុំឲ្យជ្រៀតជ្រែកក្នុងកិច្ចការប្រទេសដទៃតែនៅប្រទេសប្រជាធិបតេយ្យដូចប្រទេសម៉ាឡេស៊ីប្រទេសឥណ្ឌូនេស៊ីគេថាទេគេត្រូវតែគោរពសិទ្ធិមនុស្សអារឿងមិនជ្រៀតជ្រែកអានឹងរឿងមួយប៉ុន្តែសិទ្ធិមនុស្សជារឿងសំខាន់ណាហើយបើគេឃើញយើងឃើញមានការរំលោភសិទ្ធិមនុស្សនៅប្រទេសមួយទៀតក្រៅពីប្រទេសយើងយើងត្រូវមានកាតព្វកិច្ចទៅជួយអ្នកដែលរងគ្រោះដោយការរំលោភសិទ្ធិមនុស្សហើយត្រូវដាស់តឿនអ្នកដែលរំលោភសិទ្ធិមនុស្សរបស់អ្នកដទៃរបស់ប្រជារាស្ត្រខ្លួនឯងត្រូវថាបញ្ឈប់កុំរំលោភសិទ្ធិមនុស្សប្រទេសអ្នកឯងជាប្រជារាស្ត្រអ្នកឯងក៏អ្នកឯងគ្មានសិទ្ធិទៅរំលោភសិទ្ធិមនុស្សដែលជាសិទ្ធិរបស់មនុស្សសលោកជាសកលអញ្ចឹងដោយឈរលើមូលដ្ឋានសិទ្ធិមនុស្សនឹងហើយដែលសភាតំណាងរាស្ត្រនៃប្រទេសម៉ាឡេស៊ីឬមួយក៏ប្រទេសឥណ្ឌូនេស៊ីនឹងដែលអញ្ជើញអាដាមហើយធានាអាដាមបានចូលមកធ្វើបិទតែមានការប្រទៀងប្រទង់គ្នាអំពីអាគូលការរបស់អាស៊ាននោះក៏ដោយយើងថាអញ្ចឹងក៏បានដែរពីព្រោះគេអត់យល់ដូចហ៊ុនសែនហ៊ុនសែនថាខ្ញុំជាឧទាមខ្ញុំជាស្អីទេតន្តិតស្អីថាខ្ញុំមានទោសគេថាគេអត់ជឿគេថាសំរងស៊ីជាមនុស្សល្អគាត់អត់មានទោសទេសំរងស៊ីត្រូវគេរំលោភសិទ្ធិមនុស្សរបស់គាត់អញ្ចឹងពួកគាត់ការពារសិទ្ធិមនុស្សរបស់ខ្ញុំសិទ្ធិមនុស្សរបស់សំរងស៊ីដែលហ៊ុនសែនរំលោភអញ្ចឹងមិនហៅថាជាតិចែកទេមានន័យថាការពារសិទ្ធិមនុស្សចំពោះបុគ្គលណាក៏ដោយទូទាំងពិភពលោកលើកតម្កើងសិទ្ធិមនុស្សជួយអ្នករងគ្រោះទាំងអស់គេចាត់ទុកថាខ្ញុំជាអ្នករងគ្រោះរងគ្រោះដោយហ៊ុនសែនរំលោភសិទ្ធិមនុស្សរបស់ខ្ញុំប៉ុន្តែខ្ញុំសូមអង្វរគេថាបើហ៊ុនសែនរំលោភសិទ្ធិមនុស្សសំរងស៊ីមិនសំខាន់ទេហ៊ុនសែនកំពុងតែរំលោភសិទ្ធិមនុស្សរបស់ប្រជារាស្ត្រខ្មែរទាំងមូលហ៊ុនសែនកំពុងតែរំលោភសិទ្ធិមនុស្សរបស់ជនជាតិខ្មែរ16លាននាក់ហើយខ្ញុំដែលចេញមុខតតាំងជាមួយហ៊ុនសែនគឺដើម្បីការពារសិទ្ធិមនុស្សរបស់ប្រជារាស្ត្រខ្មែរ16លាននាក់អាដាមជាសារចុងក្រោយជាថ្មីម្ដងទៀតអ្នកដែលដើរតាមអាដាមតាមការអំពាវនាវរបស់អាដាមនឹងពេលនេះអ្នកខ្លះក៏ត្រឡប់ទៅវិញហើយអ្នកខ្លះក៏នៅក្រុងបាងកកហើយតើអាដាមមានសារអីចំពោះពួកគាត់ហើយជាពិសេសអ្នកដែលមកពីឆ្ងាយឆ្ងាយហើយពលករអីនៅប្រទេសថៃអីក៏ដោយចុះអាដាមមានសារអីចុងក្រោយនេះបាទជោគជ័យរបស់យើងធំដែលយើងបានប្រមូលកម្លាំងដល់កម្រិតនឹងធ្វើឲ្យហ៊ុនសែនញ័រឲ្យហ៊ុនសែនស្លន់ស្លោពង្រាយតបដាក់រទេះតង់ដាក់កណុងដាក់កភ្លើងយន្តរៀបរៀងមិនឲ្យយើងចូលតាមជ័យដែនរួចទៅទៅគម្រាមទៅពមៀនក្រុមហ៊ុនអាកាសចរកុំឲ្យខ្ញុំឡើងយន្តហោះនាំដឹកខ្ញុំទៅស្រុកខ្មែរទីសោចទូទាំងពិភពលោកគេដឹងឮពីវិធានការដែលហ៊ុនសែនចាត់ចំពោះសំរងស៊ីនៅអ្នកគ្រប់គ្រងគណៈបកសំរងសង្គ្រោះជាតិនេះគេថាអីក៏ខ្លាច់សំរងស៊ីម្លេះសំរងស៊ីបុគ្គលម្នាក់បាត់ដៃតទេអត់មានអាវុធអត់មានទ័ពអត់មានលុយអីក៏ខ្លាច់សំរងស៊ីម៉េះទៅចោតសំរងស៊ីធ្វើរដ្ឋប្រហារណាដែលធ្វើរដ្ឋប្រហារអត់មានទ័ពអាណាធ្វើរដ្ឋប្រហារប្រាប់
ថ្ងៃណាមុនគេអ្នកនេះគេធ្វើរដ្ឋប្រហាររដ្ឋប្រហារមែនទេគេមិនដែលប្រាប់ថ្ងៃមុនទេនេះយើងប្រកាស9វិច្ឆិកាយើងប្រកាសប្រមាណអាទិត្យមុនប្រមាណខែ2ខែមុនមានន័យថាអ្វីដែលយើងធ្វើនេះវាគ្មានតាក់ទងទៅនឹងរដ្ឋប្រហារអ្វីតតសោះជាកម្លាំងប្រជារាស្ត្រកម្លាំងប្រជាពលរដ្ឋអញ្ចឹងកម្លាំងប្រជារាស្ត្រកម្លាំងប្រជាពលរដ្ឋហ្នឹងសូមបងប្អូនកុំបន្ធូរដៃសូមបងប្អូនរក្សាការប្រមូលផ្ដុំស្មារតីប្រយុទ្ធរបស់យើងយើងត្រូវតែរក្សាកម្ដៅនយោបាយឲ្យកម្ដៅនយោបាយនៅខ្ពស់ឲ្យវាក្ដៅហើយបើពេលណាមកដល់ត្រូវឲ្យក្ដៅជាងនឹងទៀតពេលហ្នឹងបានពួកជនផ្ដាច់ការត្រូវតែថយតើតើគេសំពងពីខាងក្រៅអន្តរជាតិសំពងពីខាងក្រៅយើងធ្វើឲ្យក្ដៅរហូតដល់ផ្ទុះពីខាងក្នុងបានជន់ប្រាច់ការថយជន់ប្រាច់ការធ្វើសម្បទានពិតប្រាកដតែឥឡូវនេះសូមរក្សាជំហររបស់យើងរក្សាក្តីសង្ឃឹមរបស់យើងរក្សាកម្លាំងរបស់យើងត្រៀមខ្លួនបើត្រូវធ្វើសកម្មភាពគួបផ្សំជាមួយអន្តរជាតិពេលណាយើងនឹងធ្វើពេលហ្នឹងយើងបានសម្រេចហើយពីព្រោះអង្គការពិភពសហភាពអឺរ៉ុបហ្នឹងគេឲ្យតែមួយខែគេថាមួយខែគត់ណាត្រូវហ៊ុនសែនចាត់វិធានការតាមអ្វីដែលគេស្នើក្នុងអ្វីដែលគេស្នើហ្នឹងគឺមិនមែនដោះលែងលោកកឹមសុខាដោះលែងអ្នកទស្សនយោបាយទាំងអស់ដោះលែងអ្នកដែលហ៊ុនសែនចាប់របបហ៊ុនសែនចាប់សមាជិកថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិរហូតទៅដល់សកម្មជននៅតាមមូលដ្ឋានប្រមាណជិត100នាក់នេះគឺគេទៀមទាគេតម្រូវឲ្យហ៊ុនសែនដោះលែងហើយមិនមែនតែដោះលែងតែទេបដោះអាសន្នទេឲ្យទម្លាក់ការចោទប្រកាន់អញ្ចឹងយើងឈ្នះហើយបងប្អូនយើងមានកម្លាំងខ្លាំងណាស់ទូទាំងពិភពលោកដែលកំពុងតែបង្ខំឲ្យហ៊ុនសែនស្រាយអ្វីដែលគាត់ចង់ដែលគាត់បានបង្កជាបញ្ហាគាត់ត្រូវតែដោះស្រាយបញ្ហាដែលគាត់បានបង្កើតដែលគាត់បានធ្វើឲ្យយើងជួបការលំបាកខ្លះឥឡូវហ្នឹងគឺគាត់ត្រូវតែដោះលែងពួកយើងទាំងអស់ហើយត្រូវតែទម្លាក់ចោលការចោទប្រកាន់មកលើពួកយើងទាំងអស់អរគុណអាដាមសូមអរគុណអាដាមម្ដងទៀតហើយសូមឲ្យបេសកកម្មនៅឥណ្ឌូនេស៊ីនេះបានជោគជ័យបាទជំរាបជូនបាទ